ន្លែងប្រសង់ទុដងព្រៃបងនេះទុដងនៅនៅនៅនឹងកាន់ភាសានឹងហ្មងណាបងប្អូននឹងកាន់ភាសាព្រៃហ្នឹងសត្វព្រៃខាងនោះក៏ចឹងដែរណាអានោះលោកនៅកាន់ភាសានៅព្រៃចឹងដែរលោកគង់កាន់ឆ្នាំហ្មងមិនមែនមកគង់ផ្លែតផ្លែតទេគង់នៅនឹងក្នុងព្រៃហ៎មានអីឆាន់ក៏មានមិនមានក៏អត់ហ្នឹងណានឹងប៉ុន្តែគាត់ថានៅខាងនេះលោកប្រសើរជាងព្រះអង្គនៅខាងអឺពើងអឺភ្នំគូលែនលោកព្រះអង្គភ្នំគូលែនមួយចំនួនលោកគង់តាមពើងថ្មហើយព្រះអង្គនៅខាងនេះលោកគង់តាមកុដលោកធ្វើកុដគង់នេះគង់នៅព្រៃចឹងមួយអង្គឯងចឹងធ្វើកុដគង់ហើយលោកនៅវត្តនោះលោកវត្តផ្សេងនៅវត្តចឹងហើយប៉ុន្តែនៅមានអង្គគង់នៅព្រៃច្រើនអង្គទៀតនៅក្រោមក្រោម